បាទសូមអរគុណលោកសខាសូមជួបទូរស័ព្ទទៅប្រធានងារប្រចាំការមករូបចុងក្រោយនៅក្នុងខេត្តបន្ទាយមានជ័យជួបនឹងលោកប៊ុនធឿនជម្រាបសួរលោកប៊ុនធឿនហ្អាឡូជម្រាបសួរលោកបត្រានិងលោកសខាបាទបាទជម្រាបសួរបាទលោកប៊ុនធឿនវេលាព្រឹកនេះមានដំណឹងអីជម្រាបជូនដល់សាធារណជនលោកបានជួបលោកបាទព្រឹកហ្នឹង បាទថ្ងៃនេះមានព័ត៌មានដែលត្រូវជម្រាបជូនគឺស្ថានភាពការអាយដែលបូមយកសាច់នេះមានជាការធ្វើប្រំដោះទៅជារដ្ឋទីដែលរដ្ឋនៅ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 ជាការធ្វើប្រំដោះទៅជារដ្
ភូមិគោកសំឡប់ខុំបទីនីញ៉ាទៅមកគោបរៃរាល់បញ្ហាសកម្មភាពនោះវាជាគាត់បានប្រាប់ថាឈ្មោះនោះធ្វើសកម្មភាពដែលយកអេសការនឹងកាយរូបដីបូមយកសាច់នោះមិនតិចជាង10ដងដែរនៅដើមមួយមួយឃើញមានប្រវែងមិនតិចជាង100ម៉ែត្រហើយមានជម្រៅប្រមាណជា10ទៅ20ម៉ែត្រហើយការឈ្មោះធ្វើសកម្មភាពទីដែលបូមយកសាច់នេះលោកនេះគឺមានរយៈពេលយូរមកហើយហើយគឺដែលធ្វើក៏អានផ្លាញផ្លូវដូចជាការពួយអាមិនឃើញមានការជួសជុលផ្លូវហើយប្រជាពលរដ្ឋនោះមានការពួយបានតែជាខ្លាំងនោះពាក់ព័ន្ធនឹងរឿងបញ្ហាបាក់ដីនៅជួយបរំដល់កូនចៅគាត់ដែរលោកលោកប៊ុនធឿនសុំកាត់លោកបន្តិចតេតូនទៅនឹងការជីករណ្ដៅដីនឹងថាតើជាដីរបស់រដ្ឋឬក៏ដីឯកជនលោកបានសុំលោកជំរាបជូនពីពន្ធរឿងបញ្ហារណ្ដៅនោះភាគច្រើនគឺឈ្មោះតែងតែទិញដីពីប្រជារដ្ឋដល់ការដែលទិញហើយពួកគាត់ទិញហើយទិញដីបូមយកឆាញ់ហើយក្រោយគាត់ទិញខ្លះគាត់ទិញដៃតែមួយចំនួនមកក្រោយគេគាត់ទិញហើយគាត់បោកយកក្បាលដីបូមហើយគាត់ប្រើគោលអនចាដើមវិញបាទពីពន្ធរឿងបញ្ហាទិញនឹងបាទរណ្ដៅដីនេះគ្រាន់តែត្រឹមជីកឬក៏មានការបូមយកសាច់ពីក្នុងរណ្ដៅដីនឹងទៀតលោកបានបាទពាក់ព័ន្ធនឹងរឿងបញ្ហារណ្ដៅនោះជាច្រើនគឺបូមយកបូមចេញពីបាទតែម្ដងដែលមានជម្រៅមិនតិចជាង10ទៅ20ម៉ែត្រទេលោកសុខៈបាទបាទហើយមានការស្នើសុំពីអាជ្ញាធរឲ្យត្រឹមត្រូវទេគេមានច្បាប់ឲ្យត្រឹមត្រូវណាបាទពាក់ព័ន្ធនឹងរឿងបញ្ហានេះដែរខ្ញុំបានជួយមកបូរីនោះគាត់ថាពាក់ព័ន្ធនឹងឈ្មោះដែលធ្វើសកម្មភាពបូមខ្សាច់នោះគឺជាច្រើនគ្នាមិនមានច្បាប់ទេគាត់ជាច្រើនតែគាត់លួចលាក់បូមហើយនឹងអាញាធូនឹងបានធ្វើណែនាំពួកគាត់ដែរតែគាត់គូពួកគាត់មិនបានស្ដាប់អាញាធូដែលធ្វើឲ្យបំផ្លាញផ្លូវដូចជាបញ្ហាដោយកាយថាចម្រូវជ្រៅបាក់ដីអីចឹងដែលប្រហែលពួកគាត់នឹងអាញាធូតែដែលពួកគាត់អាងតែអំណាចទឹកលុយឬក៏មន្ត្រីពាក់ព័ន្ធដែលអាងតែធំនឹងអាងតែធ្វើកាយតែពួកគាត់មិនបានជួយឡើយហើយគាត់ប្រដំពោសុំឲ្យខាងអាញាធូនឹងមន្ត្រីជំនាញគួរតែមានធានាផងចំពោះបញ្ហានេះគឺពួកគាត់អត់ស្ដាប់មេភូមិទេបាទបាទអរគុណលោកប៊ុនធឿននៃការពិខាត់បន្ទាយមានជ័យជំរាបលាលោកបានទន្ទឹមនឹងមានការចុះហាម5ពីអាជ្ញាធរតទៅបងប្អូនប្រជាពលរដ្ឋក្នុងមូលដ្ឋានដែលជាម្ចាស់ដីលោកសហការជាមួយសមាជិកដែរបាទអញ្ចឹងមកទៅរលូនទាំងអស់គ្នាអរគុណណាពេលនេះគឺថាសូមជំរាបលាតែត្រឹមហ្នឹងហើយបងប្អូនតិចទៀតលោកអ្នកជួប